ជំពូកទី21កំណើតបុណ្យកានវស្សាលុះព្រឹកស្អែកឡើងព្រះពុទ្ធនិងព្រះថេរភិក្ខុជាច្រើនអង្គចូលទៅទេសនាព្រៃឫស្សីដែលមានទំហំដី100ហិកតាគ្របដណ្ដប់ដោយព្រៃឫស្សីគ្រប់ប្រភេទចំកណ្ដាលព្រៃឫស្សីនោះមានបឹងធំមួយមានទឹកថ្លាត្រជាក់ឈ្មោះកាលានតិកៈដែលប្រសងអាចចុះស្រង់ទឹកបោកគក់ស្បង់ចៃពលនិងដើរចង្ក្រមពាត់ជុំវិញបានយ៉ាងស្រួលព្រះថេរៈកោណ្ឌញ្ញឧរុវេលកសបៈនិងសារីបុត្រសពព្រះតីនិងព្រៃឫស្សីនេះណាស់បន្ទាប់ពីបានពិនិត្យមើលអធានវេលវ័ននេះចប់សពគ្រប់ហើយព្រះភិក្ខុសង្ឃទាំងឡាយក៏ចាប់ផ្ដើមរៀបចំកសាងជាអារាមតែម្ដងគ្រាដែលព្រះពុទ្ធនិងភិក្ខុសង្ឃទាំង1250អង្គបដូរពីចំការត្នោតមកគង់នៅក្នុងព្រៃវេលវ័នទៀបក្រុងរាជគ្រឹះនេះជារដូវវស្សាដែលធ្វើឲ្យពិបាកដល់ការកសាងវត្តថ្មីផងនិងដល់ការនិមន្តបណ្ឌិតបានផងក្នុងពេលជាមួយគ្នានោះមានព្រះភិក្ខុមួយចំនួនចូលទៅក្រាបបង្គំទូលព្រះសាសនាថាបបិទ្ធព្រះអង្គដ៏ចម្រើនក្នុងពេលដែលខ្ញុំព្រះអង្គទាំងឡាយត្រាច់បណ្ឌិតបានតាមភូមិអ្នកស្រុកខ្ញុំព្រះអង្គទាំងឡាយបានឮគេពោលតេះដៀលនិងបន្ទោសមកអាប់ដល់កញ្ញាយើងថាពួកសមណៈជាសាក្យបុត្រមិនសមនឹងដើរបណ្ឌិតបាទក្នុងវស្សានរដូវដើរជន់ស្មៅស្រស់ជន់ជន្លេននិងសត្វល្អិតដែលចេញមកលើដីនៅពេលភ្លៀងធ្លាក់នេះឡើយសូម្បីតែពួកបរិភាជក់នៅក្នុងលទ្ធិនៃពួកអន្តេរថៃដែលជាអ្នកពោលនៅធម៌អាក្រក់ក៏គង់តែពួកគេឈប់សម្រាកនៅរដូវវស្សានេះដែរមិនតែប៉ុណ្ណោះសូមបីតែសត្វស្លាបទាំងឡាយក៏គង់វាចូលជ្រកក្នុងសម្បុកនៅលើចុងឈើដែរព្រះពុទ្ធទ្រង់ព្រះតម្រិះថាពាក្យតេះដៀលរបស់អ្នកស្រុកទាំងនោះគឺជាពាក្យត្រឹមត្រូវនិងព្រះអង្គផ្ទាល់ក៏មិនទាន់បានបញ្ញត្តិនៅការចូលកាន់វស្សានេះដល់ភិក្ខុទាំងឡាយផងដែរទើបព្រះអង្គហៅភិក្ខុទាំងឡាយមកប្រជុំដើម្បីទ្រង់អនុញ្ញាតការចូលកាន់វស្សាជាផ្លូវការថាមនាលភិក្ខុទាំងឡាយនៅរដូវវស្សាអាកាសធាតុមិនសូវល្អសម្រាប់ធ្វើដំណើរឡើយភិក្ខុទាំងឡាយក៏ត្រូវការកន្លែងសម្រាប់រៀនសូត្រព្រះធម៌រួមគ្នានៅក្នុងរដូវភ្លៀងនេះដែរឥឡូវនេះយើងមានកន្លែងល្អដែលអាចជួយភិក្ខុសង្ឃឲ្យជៀសផុតអំពីជំងឺដំកាត់ផ្សេងផ្សេងនិងជៀសវាងការដើរជន់ស្មៅស្រស់និងសត្វល្អិតនានាដែលចេញមកលើដីទៀតផងរៀងរាល់ឆ្នាំក្នុងវស្សានរដូវភិក្ខុទាំងឡាយណាដែលកំពុងថិតនៅក្នុងដំណើរឬក៏ត្រាច់ចរតាមចារកជនបទផ្សេងផ្សេងនោះត្រូវតែវិលត្រឡប់ទៅកាន់វត្តអារាមវិញឲ្យទាន់ពេលដើម្បីចូលកាន់វស្សានៅក្នុងពេលចូលកាន់វស្សានោះអ្នកអាចសូមឧបាសកនិងឧបាសិកានៅតាមតំបន់ដែលអ្នកគង់នៅនោះឲ្យជួយផ្គត់ផ្គង់នៅចង្ហាន់បណ្ឌិតបាទឧបាសកនិងឧបាសិកាទាំងឡាយនោះក៏បានទទួលប្រយោជន៍អំពីការព្រានប្រដៅធម៌របស់ព្រះភិក្ខុសង្ឃនៅក្នុងឱកាសនោះដែរមនាលភិក្ខុទាំងឡាយចាប់តាំងពីវស្សានរដូវនេះទៅតថាគត
អនុញ្ញាតឲ្យអ្នកទាំងឡាយចូលកាន់វស្សាជាផ្លូវការហើយថ្ងៃចូលកាន់វស្សាមាន2ដងគឺថ្ងៃចូលវស្សាមុនបុរិមិកាវស្សានិងថ្ងៃចូលវស្សាក្រោយបច្ឆេមិកាវស្សាភិក្ខុទាំងឡាយណាដែលមិននៅក្នុងដំណើរអាចចូលកាន់បុរិមិកាវស្សានៅក្នុងថ្ងៃ1រោចខែអាសាឍចំពោះភិក្ខុណាដែលជាប់រវល់អាចចូលកាន់បច្ឆេមិកាវស្សាក្នុងថ្ងៃ1រោចខែស្រាបក៏បានដែរក្រោមការចាត់ចែងដ៏ឆ្លៀសវៃរបស់ព្រះមហាមោគ្គលានភិក្ខុទាំងឡាយបានសង្កត់ធ្វើអំពីដើមឫស្សីនិងប្រក់ស្លឹកត្នោតសម្រាប់ខ្លួនឯងផ្ទាល់និងសង្កត់ធ្វើអំពីដីឥដ្ឋសម្រាប់ព្រះសាស្តានិងព្រះភិក្ខុជាថេរៈទាំងឡាយកុដិរបស់ព្រះពុទ្ធសង់នៅពីក្រោមដើមឫស្សីដែលមានម្លប់ត្រជាក់ត្រឈឹងត្រឈៃភិក្ខុឈ្មោះនាគៈសមលបានធ្វើក្តារងើមួយទៀបជាប់នឹងដីជាសាយនាសម្រាប់ព្រះពុទ្ធសង្ឃនឹងធ្វើបន្ទប់ស្រង់ទឹកអំពីដីឥដ្ឋនៅពីខាងក្រោយកុដិនោះផងនាគៈសមលថែជាអតីតសាវករបស់ព្រះអុរុវេលកសបៈភិក្ខុអង្គនេះបានសុំអនុញ្ញាតអំពីព្រះអុរុវេលកសបៈដើម្បីទៅបម្រើផ្ទាល់ព្រះមហាសាស្តាជាពុទ្ធុបត្ថៈនៅពេលដែលព្រះអង្គយាងទៅគង់នៅវត្តព្រៃឫស្សីនេះព្រះសារីបុត្របណ្ឌិតបាទបានរកៀងមួយយ៉ាងធំអំពីក្រុងរាជគ្រឹះយកទៅភ្យួរនៅលើមែកឈើមួយដើមធំនៅជិតមាត់បឹងរកៀងនេះប្រើសម្រាប់ធ្វើជាសញ្ញាប្រាប់ពេលសិក្សានិងពេលធ្វើសមាធិព្រមទាំងសូត្រធម៌ផងព្រះពុទ្ធទ្រង់បានបង្រៀនព្រះភិក្ខុសង្ឃទាំងឡាយនោះឲ្យចេះកំណត់ខ្យល់ដកដង្ហើមចេញនិងចូលអាសាសៈនិងបសាសៈនៅពេលណាស្ដាប់ឮសំឡេងរកៀងនេះម្ដងម្ដងឧបាសកនិងឧបាសិកាមកអំពីទីជិតឆ្ងាយបានជួយឧបត្ថម្ភជ្រោមជ្រែងដល់ព្រះពុទ្ធនិងព្រះភិក្ខុសង្ឃទាំងឡាយនៅគ្រប់មជ្ឈបាយនឹងយ៉ាងអស់អំពីសមត្ថភាពនៅក្នុងការកសាងវត្តវេលវាន់នេះព្រះអុរុវេលកសបៈបានពន្យល់ប្រាប់ឧបាសកនិងឧបាសិកាទាំងឡាយឲ្យយល់អំពីអានិសង្ឃនៃការចូលកាន់វស្សាជាយ៉ាងនេះថាមនាលឧបាសកនិងឧបាសិកាទាំងឡាយរដូវចូលកាន់វស្សានេះគឺជាឱកាសមួយដ៏ប្រពៃបំផុតដែលអាចជួយឲ្យភិក្ខុសង្ឃទាំងឡាយបានទទួលការទូន្មាននិងអប់រំផ្ទាល់អំពីព្រះពុទ្ធជាម្ចាស់ក្នុងពេលជាមួយគ្នានេះភិក្ខុទាំងឡាយក៏អាចជៀសវាងអំពីការដើរជាន់លើសត្វជន់លេននិងសត្វល្អិតទាំងពួងដែលចេញមកនៅលើដីនាពេលភ្លៀងធ្លាក់នោះផងលោកអ្នកសប្បុរសទាំងឡាយក៏អាចជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃនៅខាតនីយភោជនីយហាក្នុងរដូវភ្លៀងផ្ទាក់នេះដែរបើអាចធ្វើទៅបានសូមលោកអ្នកដ៏សប្បុរសទាំងឡាយជួយឧបត្ថម្ភតាមកម្លាំងសទ្ធានៅចង្ហាន់មួយថ្ងៃមួយថ្ងៃទោះបីតិចក្តីច្រើនក្តីក្នុងរយៈពេលកាន់វស្សា3ខែនេះផងម្យ៉ាងវិញទៀតសូមបីតែអ្នកក្របំផុតក្នុងចំណោមអ្នកក្រដូចគ្នាដែលបានផ្ដល់នៅនំអំបែងចាបាទី1ឬ2ឬក៏គ្មានអ្វីប្រគេនសោះក៏អាចចូលមកស្ដាប់ព្រះពុទ្ធឬព្រះថេរៈ
គ្រប់ព្រះអង្គសំដែងធម្មទេសនារាល់ថ្ងៃក៏បានដែរបុណ្យចូលកាន់វស្សាបានកុសលផលបុណ្យស្មើស្មើគ្នាទាំងភិក្ខុភិក្ខុនីសិក្ខាមិនីឧបាសកនិងឧបាសិកាព្រះឧរុវេលកសបៈមានទេពកោសលចំណាប់ខាងការរៀបចំសណ្ដាប់ធ្នាប់ដល់គ្រហស្ថក៏ដូចជាភិក្ខុសង្ឃដែរព្រះអង្គតែងជួបប្រស្រ័យជាមួយនឹងសប្បុរសជនដែលជាអ្នកឧបត្ថម្ភម្ហូបអាហារនិងសម្ភារៈផ្សេងផ្សេងដល់ភិក្ខុសង្ឃព្រះអង្គបញ្ជាក់ប្រាប់ពួកគ្រហស្ថទាំងឡាយថាលោកអ្នកសប្បុរសទាំងឡាយក្រៅអំពីចង្ហាន់បណ្ឌបាទព្រះភិក្ខុសង្ឃមិនអាចទទួលវត្ថុអ្វីក្រៅពីស្បង់ចីពរបាទត្រណប់អង្គុយកន្សែងនិងបំពង់ទឹកឡើយថ្ងៃដំបូងនៃបុណ្យចូលកាន់វស្សាបានមកដល់ភិក្ខុទាំងឡាយចាប់អនុវត្តដោយប្រយ័ត្នប្រយែងបំផុតនៅកម្មវិធីបុណ្យដែលព្រះពុទ្ធព្រះថេរកស្សបៈនិងព្រះសារីបុត្របានគ្រងរៀបចំឡើងសំលេងរកៀងបន្លឺឡើងយ៉ាងស្រួយស្រេះនៅម៉ោង4ភ្លឺបន្ទាប់អំពីលុបលាងព្រះភ័ក្ត្ររួចហើយភិក្ខុទាំងឡាយចាប់ផ្ដើមដើរចងក្រមព័ទ្ធជុំវិញមាត់បឹងរហូតដល់ព្រះអាទិត្យរះផុតចុងរុស្សីជំនួសពីការនិមន្តចេញទៅបណ្ឌបាទដោយរាល់ថ្ងៃព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយត្រូវបានទទួលផាត់អំពីពួកពុទ្ធបរិស័ទនៅនឹងកន្លែងតែម្ដងដូច្នេះភិក្ខុទាំងឡាយអាចមានពេលគ្រប់គ្រាន់ដើម្បីសិក្សាធម៌វិន័យផ្ទាល់អំពីព្រះពុទ្ធនិងព្រះធិរៈភិក្ខុទាំងឡាយដូចជាព្រះកោណ្ឌញ្ញព្រះអសជ្ជិព្រះឧរុវេលកសបៈព្រះសារីបុត្រព្រះមោគ្គល្លាននិងព្រះវបព្រះធិរៈមួយអង្គមួយអង្គទទួលបង្ហាត់ភិក្ខុជាសិស្សចំនួនពី50ទៅ60អង្គព្រះអនុថេរៈមួយអង្គមួយអង្គទទួលបង្ហាត់ភិក្ខុជាសិស្សចំនួនពី10ទៅ30អង្គស្នោរកាំងជាលើកទី2ក៏បន្លឺឡើងជាសញ្ញាឲ្យភិក្ខុទាំងឡាយនៅឈរតម្រង់ជួរនៅមាត់បឹងដើម្បីទទួលផាត់អំពីឧបាសកនិងឧបាសិកាលុះទទួលចង្ហាន់ដាក់បាតរួចហើយភិក្ខុទាំងឡាយក៏យកទៅឆាន់នៅលើស្មៅក្បែរមាត់បឹងដោយស្ងៀមស្ងាត់បន្ទាប់ពីទទួលផាត់រួចព្រះថេរភិក្ខុក៏ចាប់ផ្ដើមសំដែងធម្មទេសនាអប់រំដល់ពួកពុទ្ធបរិស័ទតាមកាលៈទេសៈដ៏សមគួរមុននឹងអ្នកដ៏សប្បុរសទាំងឡាយនោះវិលត្រឡប់ទៅកាន់គេហដ្ឋានរៀងរៀងខ្លួនវិញព្រះភិក្ខុសង្ឃទាំងឡាយក៏និមន្តទៅសម្រាកនៅឯកុដិវិញរងចាំរហូតដល់សញ្ញារកាំងជាលើកទី3នៃការចាប់ផ្ដើមចម្រើនភាវនាលាន់ឮឡើងព្រះភិក្ខុសង្ឃទាំងឡាយតែងចម្រើនសមាធិរហូតដល់ពាក់កណ្ដាលអាទ្រាតទើបចូលសឹងព្រះសាស្តានិងព្រះឧរុវេលកសបៈច្រើនតែគង់សមាធិរហូតពេលរំលងអាទ្រាតនៅក្នុងចំណោរាត្រីដ៏ត្រជាក់ជាពិសេសក្នុងរាត្រីដែលមានព្រះច័ន្ទរះភ្លឺថ្លាព្រះបាទពំពិសាទ្រង់ឧស្សាហ៍យាងទៅគាល់ព្រះពុទ្ធនៅក្នុងវត្តវេលវណ្ណនេះដើម្បីសំណេះសំណាលធម៌អានិងរឿងរ៉ាវផ្សេងផ្សេងព្រះរាជាពុំសូវយកបរិវារទៅជាមួយច្រើនដូចសពដងទេជួនកាលព្រះអង្គយាងទៅជាមួយអគ្គមហេសីវេទេហី
និងព្រះរាជកុមារអជាតសត្តុប៉ុន្តែជាញឹកញយណាស់ដែលព្រះរាជាយាងទៅគាល់ព្រះពុទ្ធតែមួយអង្គឯងដោយយានអជនីមានកាលមួយថ្ងៃព្រះរាជាតតឃើញភិក្ខុទាំងឡាយកំពុងស្ដាប់ព្រះពុទ្ធសំដែងព្រះធម្មទេសនានៅកណ្ដាលវាលក្រោមភ្លៀងរលឹមព្រះរាជាកើតមានសេចក្តីជ្រះថ្លាក៏យាងចូលទៅសុំព្រះពុទ្ធដើម្បីកសាងមហាសាលាមួយថ្វាយកាលបានទទួលការអនុញ្ញាតរួចហើយព្រះរាជាទ្រង់ចាត់ឲ្យគេកសាងមហាសាលានេះភ្លាមមហាសាលានេះអាចប្រើជាសាលាឆាន់ផងជាសាលាសំដែងធម្មទេសនាផងដែលមានចំណុះអាចដាក់ភិក្ខុសង្ឃបាន1000អង្គនិងគ្រហស្ថបាន1000នាក់ទៀតផងមហាសាលានេះបានជួយដល់កិច្ចការវត្តយ៉ាងច្រើនព្រះរាជានិងព្រះពុទ្ធតែងតែគង់ពិភាក្សាគ្នានៅលើរានឫស្សីខាងក្រៅវិហារនាថ្ងៃមួយព្រះរាជាបង្គំទូលព្រះពុទ្ធនៅរឿងអាកំបាំងមួយផ្ទាល់ព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គចង់ទូលបង្គំទូលព្រះអង្គនៅរឿងផ្ទាល់ខ្លួនមួយខ្ញុំព្រះអង្គមានបុត្រាមួយអង្គទៀតដែលព្រះអង្គមិនធ្លាប់បានជួបនៅឡើយហើយក៏មិនមែនជាបុត្រជាមួយព្រះនាងវេទេហីដែរបុត្រានៃខ្ញុំព្រះអង្គនោះព្រះនាមជីវកៈមានព្រះជន្ម76វស្សាហើយមាតានៃព្រះរាជកុមារនោះឈ្មោះអំពរបាលីសពថ្ងៃគង់នៅក្រុងវេសាល័យឯណោះអំពរបាលីមិនចូលចិត្តផ្ញើជីវិតនៅក្នុងព្រះរាជវាំងទេហើយមិនដែលជំពាក់ចិត្តនឹងរឿងបុណ្យស័ក្តិឬកិត្តិយសអ្វីទៀតផងរីឯជីវកៈជាកុមារាដែលមានទឹកមុខស្រស់ថ្លានិងមានប្រាជ្ញាវៃឆ្លាតក៏ព្រះរាជកុមារមិនចូលចិត្តកិច្ចការខាងយោធានិងនយោបាយឡើយសពថ្ងៃជីវកៈគង់នៅទៀតក្រុងវេសាល័យកំពុងតែបន្តការសិក្សាខាងមុខវិជ្ជាពេទ្យខ្ញុំព្រះអង្គសង្ឃឹមយ៉ាងមាំថាព្រះអង្គនឹងសពព្រះតីដល់អ្នកទាំងពីរនោះដោយខ្ញុំព្រះអង្គពំខានឡើយបបិទ្ធព្រះអង្គដ៏ចម្រើនបើព្រះអង្គមិនយល់ទាស់ទេខ្ញុំព្រះអង្គនឹងផ្ដាំដល់អំពើបាលីនិងជីវកៈឲ្យមកគាល់ព្រះអង្គនៅពេលអនាគតដ៏ខ្លីខាងមុខនេះព្រះពុទ្ធទ្រង់ញញឹមទទួលសំណូមពរព្រះរាជាយ៉ាងកក់ក្ដៅព្រះរាជាក្រាបថ្វាយបង្គំលាព្រះសាសនាត្រឡប់ទៅវាំងវិញដោយព្រះហឫទ័យរំភើបរីករាយនិងដឹងព្រះគុណជាទីបំផុតនៅក្នុងពេលជាមួយគ្នានេះវត្តវេលវ័នបានទទួលភ្ញៀវពិសេសពីររូបទៀតមកពីកបិលពស្ត្រដែលជាជាតិភូមិស្រុកកំណើតរបស់ព្រះពុទ្ធអ្នកទាំងពីរគឺជាមិត្តចាស់របស់ព្រះពុទ្ធម្នាក់ឈ្មោះកាលុទាយិនិងម្នាក់ទៀតឈ្មោះឆាន់ជាអតីតនាយសារថីរបស់ព្រះពុទ្ធធ្វើដំណើរអស់រយៈពេលជិត1ខែទើបអ្នកទាំងពីរបានមកដល់វត្តវេលវ័ននេះព្រះពុទ្ធយាងចាកចោលអំពីព្រះនគរអស់រយៈជាង7ឆ្នាំហើយព្រះអង្គអន្តះសាចង់ដឹងដំណឹងមកអំពីស្រុកកំណើតយ៉ាងខ្លាំងព្រះអង្គទ្រង់ត្រាស់សួរកាលុទាយិនិងឆាន់អាមាត្យអំពីសុខទុក្ខនៅក្នុងព្រះនគរជាអាចទ្រង់ត្រាស់សួរអំពីព្រះវរបិតាសុទ្ធោទនៈនិងព្រះមាតាបជាបតីគោតមីនិងព្រះអគ្គមហេសីយសោធរីព្រះអនុជនុន
ព្រះនាងកញ្ញារូបនន្ទានិងមិត្តភ័ក្ដិនិងប្រជាពលរដ្ឋជាពិសេសអំពីព្រះរាជបុត្រារាហុលកុមារព្រះពុទ្ធទ្រង់សំណេះសំណាលជាមួយអ្នកទាំងពីរអស់ពេលយ៉ាងយូរហើយក៏ទ្រង់បានដឹងថាកាលុទ្យិដែលជាអតីតទីប្រឹក្សាដ៏ស្មោះត្រង់ម្នាក់របស់ព្រះបាទសុទ្ធោទនៈនោះឥឡូវនេះបានក្លាយទៅជាព្រះរាជអាជ្ញាជាន់ខ្ពស់នៃតុលាការជាតិដំណឹងថាព្រះពុទ្ធបានសម្រេចការត្រាស់ដឹងនិងកំពុងតែបង្រៀនធម៌នៅនគរមគធនេះបានលេចឮដល់ព្រះមហាក្សត្រនៅឯកបិលពស្ត្រប្រមាណជា2ខែមុននេះម្នាក់ម្នាក់មានចិត្តរំភើបរីករាយជាខ្លាំងនៅដំណឹងដ៏ល្អពិសេសនេះព្រះបាទសុទ្ធោទនៈព្រះនាងបជាបតីនិងព្រះនាងពម្ពាព្រះរាជាទ្រង់សពព្រះហឫទ័យនឹងកាលុទ្យីហើយទ្រង់បញ្ជូនព្រះរាជាដំណាងពិសេសនេះឲ្យមកយាងព្រះពុទ្ធត្រឡប់ចូលព្រះនគរវិញព្រះនាងពម្ពាយសោធរីបានផ្ដល់ព្រះយោបល់ឲ្យយកនាយឆាន់អាម៉ាតរួមដំណើរជាមួយផងឆាន់អាម៉ាតសប្បាយចិត្តទាល់តែស្រក់ទឹកភ្នែកនៅពេលដែលឮថាកាលុទ្យីសុខចិត្តឲ្យទៅជាមួយយោងតាមសម្ដីរបស់កាលុទ្យីព្រះសុខភាពខាងព្រះកាយរបស់ព្រះរាជាមានការទ្រុឌទ្រោមយ៉ាងខ្លាំងក្នុងរវាង 2-3 ឆ្នាំចុងក្រោយនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ព្រះអង្គនៅមានព្រះសតិវៀងវៃដែរព្រះនាងបជាបតីកោតមីនៅមានព្រះសុខភាពមាំមួនបរិបូរណ៍នៅឡើយព្រះអង្គម្ចាស់នុនឥឡូវក៏ធំពេញកំឡោះទៅហើយហើយបានទាំងមានគូដណ្ដឹងជាមួយបុត្រីនៃអភិជនម្នាក់ឈ្មោះនាងជនបទកល្យាណីទៀតផងព្រះអង្គម្ចាស់នុនមានរូបរាងស្រស់សង្ហានិងចូលចិត្តតុបតែងកាយដោយសម្លៀកបំពាក់ល្អឆើតឆាយប៉ុន្តែព្រះរាជាទ្រង់ពិចារណាថាព្រះនុននៅវ័យក្មេងខ្ចីណាស់ពុំទាន់ចាស់ចិត្តចាស់គំនិតនៅឡើយទេព្រះនាងកញ្ញារូបនន្ទាដែលត្រូវជាប្អូនស្រីរបស់ព្រះពុទ្ធឥឡូវនេះក៏ពេញរូបរាងដែរហើយមានសម្ផស្សដ៏ស្រស់បំព្រងគួរឲ្យគយគន់ទៀតផងរីឯព្រះនាងយសោធរាវិញតាំងពីព្រះពុទ្ធយាងចោលមកព្រះនាងឈប់តុបតែងព្រះកាយដោយព្រះពស្ត្រល្អនិងគ្រឿងមាសពេជ្រទៀតហើយព្រះនាងទ្រង់លក់គ្រឿងអលង្ការដ៏មានតម្លៃទាំងអស់នោះដើម្បីយកប្រាក់ទៅចែកជាទានដល់ប្រជាពលរដ្ឋជាអ្នកក្រីក្រពេលព្រះនាងបានដឹងថាព្រះពុទ្ធទ្រង់សោយព្រះស្ងោយតែមួយពេលក្នុងមួយថ្ងៃព្រះនាងក៏ធ្វើតាមដូច្នេះដែរព្រះនាងបន្តការជួយសង្គ្រោះដល់អ្នកក្រខ្សត់ដោយមានការឧបត្ថម្ភគាំទ្រយ៉ាងសកម្មពីព្រះមាតាព្រះនាងបជាបតីកោតមីផងរាហុលកុមារឥឡូវនេះជាកុមារមានសុខភាពដ៏ល្អនិងស្រស់សង្ហាក្នុងព្រះជន្ម7វស្សាព្រះនេត្រដ៏ខ្មៅរលោងរបស់ព្រះអង្គបញ្ចាំងឲ្យឃើញនូវការមានបញ្ញាវៃឆ្លាតនិងព្រះហឫទ័យដ៏មុតមមព្រះអយ្យកោនិងព្រះអយ្យកាស្រឡាញ់ថ្នាក់ថ្នមព្រះរាហុលកុមារដូចដែលទាំងពីរព្រះអង្គធ្លាប់មានចំពោះព្រះសិទ្ធត្ថៈកាលដែលព្រះអង្គនៅពីកុមារភាពដូច្នោះដែរឆាន់អាមាតក៏បង្គំទូលបញ្ជាក់ព្រះពុទ្ធនៅរឿងរ៉ាវផ្សេងៗទៀតបន្ថែមពីលើពាក្យរបស់
ការលោកទាយីដែរព្រះពុទ្ធមានប្រតិកក់ក្តៅជាទីបំផុតចំពោះដំណឹងអំពីស្រុកកំណើតនេះជាទីបញ្ចប់ការលោកទាយីក៏បង្គំទូលសួរព្រះពុទ្ធថាតើពេលណាព្រះអង្គអាចយាងទៅកាន់នគរកបិលពស្ត្រវិញព្រះពុទ្ធទ្រង់ត្រាស់ទៅនៅនឹងមុខការលោកទាយីថាមនាលការលោកទាយីដ៏ចម្រើនតថាគតនឹងត្រឡប់ទៅកាន់ក្រុងកបិលពស្ត្រវិញនៅដំណាច់ដល់រដូវវស្សានេះហើយតថាគតមិនអាចចាក់ចោលភិក្ខុក្មេងក្មេងទាំងឡាយនៅទីនេះបានភ្លាមទេលុះត្រាតែភិក្ខុសង្ឃទាំងឡាយនេះមានការចាក់ឫសរឹងមាំក្នុងគំនិតសិក្សាធម៌វិន័យសិនប៉ុន្តែការលោកទាយីឆាន់អាមាតហេតុអ្វីក៏អ្នកមិនស្នាក់នៅទីនេះមួយខែសិនទៅដើម្បីភ្លក់រសជាតិនៃជីវិតបែបភិក្ខុនេះដូចជានៅមានពេលច្រើនណាស់សម្រាប់អ្នកទាំងពីរវិលត្រឡប់ទៅបង្គំទូលដល់ព្រះវរបិតានៅឯកបិលពស្ត្រវិញអំពីដំណឹងដែលថាតថាគតនឹងវិលចូលនគរវិញបន្ទាប់ពីរដូវវស្សានេះការលោកទាយីនឹងឆាន់អាមាតមានសេចក្តីរីករាយយ៉ាងខ្លាំងកាលដែលបានទទួលការអនុគ្រោះអំពីព្រះសាសនាឲ្យស្នាក់នៅជាបណ្ដោះអាសន្នក្នុងឋានៈជាភ្ញៀវក្នុងវត្តវេលវាន់នេះអ្នកទាំងពីរបានចងមិត្តភាពជាមួយភិក្ខុសង្ឃទាំងឡាយនិងបានស្ដាប់អំពីជីវភាពរបស់អ្នកបួសដែលសុខចិត្តចុះចោលផ្ទះលះបង់នៅទ្រព្យសម្បត្តិដើម្បីមកស្វែងរកនៅព្រះអរិយសច្ចធម៌ដ៏ប្រសើរថ្លៃថ្លានេះការលោកទាយីបានចំណាយពេលដ៏ច្រើនអង្គុយក្បែរព្រះពុទ្ធនិងសង្កេតមើលព្រះអង្គដោយប្រុងប្រយ័ត្នជាទីបំផុតការលោកទាយីមានការរំជួលចិត្តយ៉ាងខ្លាំងកាលបានមើលឃើញភាពបរមសុខដ៏អស្ចារ្យរបស់ព្រះសាសនាគាត់ជឿច្បាស់ក្នុងចិត្តថាព្រះពុទ្ធពិតជាបុគ្គលបានសម្រេចនៅសភាវៈមួយដែលមិនប្រដេញតាមកិលេសតណ្ហាទាំងឡាយទៀតឡើយព្រះពុទ្ធប្រៀបដូចជាមច្ឆាដែលកំពុងហិចហែលក្នុងទឹកដោយសេរីឬក៏ដូចជាផ្ទាំងពពកដែលកំពុងអណ្ដែតត្រសែតយ៉ាងសុខសាន្តក្នុងលំហអាកាសវេហាព្រះអង្គកំពុងតែគង់នៅយ៉ាងសុខស្រួលនាពេលបច្ចុប្បន្ននេះព្រះនេត្រានិងភាពញញឹមរបស់ព្រះសាស្តាជាភស្តុតាងនៃអារម្មណ៍ដែលសប្បាយចាក់ផុតអំពីទុក្ខវេទនាជាសេចក្តីពិតគ្មានអ្វីមកជាប់ជំពាក់ជាមួយព្រះពុទ្ធទៀតឡើយហើយក៏គ្មានអ្នកណាម្នាក់មានអធិស្ឋានល្អនិងសេចក្តីស្រឡាញ់ស្មើនឹងព្រះអង្គឡើយការលោកទាយីគិតឃើញថាមិនគួរណាសម្លាញ់ចាស់របស់អញព្រះពុទ្ធមិនគិតគូរដល់អញទុកឲ្យនៅឆ្ងាយអំពីព្រះអរិយសច្ចធម៌ដ៏ប្រពៃយ៉ាងដូច្នេះសោះខ្សិននោះឯងការលោកទាយីក៏មានចិត្តចង់បួសជាភិក្ខុក្នុងសំណាក់របស់ព្រះដ៏មានព្រះភិក្ខុភ្លាមគាត់សម្រេចចិត្តបោះបង់ចោលនៅបនស័កកិត្តិយសមុខមាត់ទ្រព្យសម្បត្តិនិងការខ្វល់ខ្វាយក្នុងជីវិតបន្ទាប់អំពីបានស្នាក់នៅក្នុងវត្តអស់7ថ្ងៃមកការលោកទាយីក៏ចូលទៅថ្វាយបង្គំព្រះពុទ្ធសំបុះជាភិក្ខុព្រះសាស្តាទតមើលទៅហាក់ដូចជានៅមានការសង្ស័យខ្លះដែរក៏ប៉ុន្តែព្រះអង្គទ្រង់ងងទ្រង់ងក់ព្រះសិរៈបង្ហាញនៅការយល់ព្រមការលោកទាយីក៏បានបុះជាភិក្ខុក្នុងពេលនោះទៅចំណែកឯឆាន់អាមាតក៏មានបំណងចង់បុះ
ដូចគ្នានឹងការលោកទាយីដែរប៉ុន្តែនៅគិតអំពីមុខងារក្នុងព្រះរាជវាំងក៏ពិចារណាថាអាត្មាអញមិនគួរបួសជាភិក្ខុដោយគ្មានការអនុញ្ញាតជាមុនអំពីព្រះនាងយសោធរាឡើយឆាន់អាមាត្យបានសម្រេចចិត្តនៅរងចាំដល់ព្រះពុទ្ធយាងចូលដល់នគរកបិលពស្សសិនទើបសុំសាងផ្នួសជាក្រោយចប់ជំពូកទី21ជំពូកទី22ទីខណៈខតាបោះក្រោយពេលដែលលោកបួសហើយបាន7ថ្ងៃព្រះមោគ្គល្លានក៏បានសម្រេចព្រះអរហត្តផលដោយលោកបានស្ដាប់នៅធាតុកម្មដ្ឋានអំពីព្រះពុទ្ធបរមគ្រូនៅក្នុងស្រុកឈ្មោះកលវាលក្រាមក្នុងដែនមគធៈរសៀលថ្ងៃមួយក្រោយពេលព្រះសារីបុត្រនិងមោគ្គល្លានបួសបានកន្លះខែលោកទាំងពីរនាំបរិពាជកឈ្មោះទីខណៈខដែលត្រូវជាក្មួយរបស់ព្រះសារីបុត្រនឹងជាតាបោះម្នាក់មានកិត្តិស័ព្ទដ៏ល្បីល្បាញដូចគ្នានឹងសញ្ជ័យបរិពាជកដែរនោះចូលមកថ្វាយបង្គំព្រះពុទ្ធនិងស្ដាប់ព្រះអង្គសំដែងនៅវេទនីបរិគ្គហសោតក្នុងគុហាមួយឈ្មោះសុករខាតៈព្រះសារីបុត្របានសម្រេចអរហត្តផលក្រោយព្រះមោគ្គល្លាន7ថ្ងៃទីខណៈខតាបោះបង្គំទូលសួរព្រះពុទ្ធថាបបិទ្ធសមណគោដមតើអ្វីទៅដែលព្រះអង្គបង្រៀននោះតើព្រះអង្គបង្រៀនអំពីលទ្ធិអ្វីដែរចំពោះរូបខ្ញុំផ្ទាល់ខ្ញុំមិនចូលចិត្តនឹងលទ្ធិឬទ្រឹស្ដីអ្វីទាំងអស់ខ្ញុំពិតជាមិនជឿលើអ្វីទាំងអស់តែម្ដងព្រះពុទ្ធទ្រង់ត្រាស់សួរដោយញញឹមថាណែទីខណៈអីសីតើព្រះអង្គជឿតែលទ្ធិរបស់ព្រះអង្គដោយជឿលើលទ្ធិអ្នកដទៃទៀតមែនឬទេតើព្រះអង្គជឿតែលើលទ្ធិរបស់ព្រះអង្គដោយគ្មានជំនឿមែនឬទេទីខណៈអីសីឆ្លើយតបថាសមណគោដមទោះបីជាខ្ញុំជឿឬមិនជឿក៏វាមិនជាការសំខាន់អ្វីទេព្រះសាស្តាត្រាស់យ៉ាងសុភាពថាទីខណៈអីសីនៅពេលដែលបុគ្គលណាម្នាក់ធ្លាក់ចូលទៅក្នុងជំនឿណាមួយបុគ្គលនោះបាត់បង់សេរីភាពរបស់ខ្លួនរួចបាត់ទៅហើយបើបុគ្គលណាម្នាក់មានសេចក្តីមានះលើគំនិតរបស់ខ្លួនបុគ្គលនោះច្បាស់ជាជឿថាលទ្ធិរបស់ខ្លួនគឺជាការពិតរីឯលទ្ធិរបស់អ្នកដទៃសុទ្ធតែមិនពិតដូចជារបស់ខ្លួនឡើយរាល់ចំនួននឹងការប្រទាំងគំនិតគ្នាច្រើនតែកើតឡើងដោយសារទស្សនៈចង្អៀតចង្អល់គេខំប្រឹងបំពោងខ្លួនទាល់តែរកទីបញ្ចប់មិនឃើញគេចំណាយពេលវេលាដ៏មានតម្លៃចោលឥតប្រយោជន៍និងក៏ជួនកាលបណ្ដាលឲ្យកើតចំបាំងរវាងគ្នានឹងគ្នាទៀតផងការជាប់ជំពាក់ចិត្តទៅលើទស្សនៈគឺជាឧបសគ្គមួយដ៏ធំចំពោះជំនឿសាសនាចងភ្ជាប់ជាមួយទស្សនៈចង្អៀតចង្អល់មនុស្សនឹងក្លាយទៅជាចំណងដ៏មាំដែលកម្រនឹងធ្វើឲ្យទ្វារនៃសេចក្តីពិតរបើកឡើងបានទីខណៈទូលសួរថាមើលសមណគោដមតើធម៌អ្វីទៅដែលជាការបង្រៀនផ្ទាល់របស់ព្រះអង្គនោះតើបុគ្គលណាម្នាក់ដើរតាមការទូន្មានរបស់ព្រះអង្គតើបុគ្គលនោះអាចក្លាយទៅជាអ្នកធ្លាក់ក្នុងទស្សនៈចង្អៀតចង្អល់ដែរឬទេព្រះពុទ្ធ
ទ្រង់ត្រាស់បញ្ជាក់ថាទីឃនខៈអិសីការទូនមានរបស់តថាគតមិនមែនជាលទ្ធិឬជាទស្សនវិជ្ជាទេហើយក៏មិនមែនជាលទ្ធផលនៃគំនិតស្មានស្មានឬគំនិតថាអ្វីៗក៏ទៀងដូចជាទស្សនវិទូខ្លះបានពោលអះអាងថាសារៈដើមនៃសត្វលោកគឺទឹកដីភ្លើងខ្យល់ប្រលឹងនិងថាសកលលោកមានទីបញ្ចប់ឬក៏គ្មានទីបញ្ចប់នោះឡើយគំនិតស្មានស្មានឬគំនិតថាអ្វីៗក៏ទៀងបើតាមសច្ចធម៌ចាត់ទុកបីដូចជាសត្វស្រមោចដែលវាជុំវិញនៅលើមាត់ចានរកផ្លូវទៅណាមិនរួចដូច្នោះឯងការទូនមានរបស់តថាគតមិនមែនជាទស្សនវិជ្ជាទេប៉ុន្តែជាលទ្ធផលនៃការពិសោធន៍ផ្ទាល់រឿងរ៉ាវដែលតថាគតបានពោលនោះគឺពិតជាបានមកពីការពិសោធន៍ផ្ទាល់របស់តថាគតតែម្ដងព្រះអង្គក៏អាចបញ្ជាក់បន្ថែមទៅលើរឿងរ៉ាវទាំងអស់នេះដោយការដកពិសោធន៍ផ្ទាល់របស់ព្រះអង្គដែរតថាគតបានបង្រៀនថាវត្ថុទាំងអស់អាស្រ័យលើវត្ថុផ្សេងទៀតដែលបានកើតឡើងរីកធំធាត់រួចក៏រលត់បាត់ទៅវិញគ្មានអ្វីកើតឡើងអំពីប្រភពតែមួយនោះទេគោលបំណងរបស់តថាគតមិនមែនចង់ពន្យល់អំពីផែនដីទេប៉ុន្តែតថាគតចង់ជួយដឹកនាំអ្នកដទៃឲ្យមានការពិសោធន៍ផ្ទាល់ខ្លួននៅសេចក្តីពិតតែប៉ុណ្ណោះពាក្យសំដីមិនអាចពណ៌នាអំពីសេចក្តីពិតបានទេមានតែការពិសោធន៍ផ្ទាល់ទេដែលអាចធ្វើឲ្យយើងឃើញច្បាស់នៅមុខមាត់នៃហេតុការណ៍ពិតទីខានខៈឧទានឡើងយ៉ាងខ្លាំងខ្លាំងថាអស្ចារ្យអស្ចារ្យណាស់គោតមប៉ុន្តែតើមានរឿងអ្វីកើតឡើងដែរបើបុគ្គលបានដឹងនៅការទូនមានរបស់ព្រះអង្គនេះជាមនុស្សមានចិត្តមានះព្រះពុទ្ធគង់ស្ងៀមមួយស្របក់ទើបទ្រង់ត្រាស់ថាមនាលទីខានខៈនេះជាសំណួរមួយល្អណាស់ការទូនមានរបស់តថាគតមិនមែនជាសេចក្តីមានះឬជាលទ្ធិទេប៉ុន្តែចូលគំឆ្ងល់ថាតើហេតុអ្វីបានជាមានមនុស្សខ្លះគោរពតាមដែរនោះតថាគតបានបញ្ជាក់ហើយបញ្ជាក់ទៀតថាការទូនមានរបស់តថាគតនេះគឺជាបច្ចេកទេសពិសោធន៍នៃការពិតផ្ទាល់ហើយមិនមែនជាហេតុការចេញអំពីខ្លួនឯងទេឧទាហរណ៍ដូចជាម្រាមដៃចង្អុលទៅកាន់ព្រះច័ន្ទតែមិនមែនជាព្រះច័ន្ទខ្លួនឯងទេមនុស្សមានប្រាជ្ញាបានប្រើម្រាមដៃចង្អុលបង្ហាញព្រះច័ន្ទប៉ុន្តែមនុស្សអ្នកមើលច្រើនតែមើលទៅម្រាមដៃដែលចង្អុលនោះហើយច្រឡំថានេះជាព្រះច័ន្ទដោយមិនបានទាំងឃើញរូបព្រះច័ន្ទនេះពិតប្រាកដផងការទូនមានរបស់តថាគតគឺជាអត្ថន័យនៃការប្រតិបត្តិមិនមែនជាអ្វីដែលសម្រាប់កាន់ត្រឡើងលើឬក៏សម្រាប់គោរពបូជានោះឡើយការទូនមានរបស់តថាគតអាចចាត់ទុកដូចជាក្បូនសម្រាប់ជីកឆ្លងស្ទឹងមានតែមនុស្សភ្លីភ្លើទេដែលអូសក្បូនជុំវិញខ្លួនបន្ទាប់អំពីខ្លួនបានឆ្លងទៅដល់ត្រើយម្ខាងនៃស្ទឹងគឺត្រើយនៃការត្រាស់ដឹងដ៏ឧត្តមនោះហើយទីខនខៈក្រាបទូលថាបបិទ្ធព្រះសមណគោតមសូមព្រះអង្គជួយបង្ហាញដល់ខ្ញុំព្រះអង្គផងតើខ្ញុំព្រះអង្គត្រូវធ្វើដូចម្តេចដែរដើម្បីរំដោះខ្លួនឲ្យរួចផុតពីវេទនារំនោះព្រះពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាមនាលទីខនខៈដ៏ចម្រើន
មានអារម្មណ៍3យ៉ាងគឺអារម្មណ៍សុខ1អារម្មណ៍ទុក្ខ1និងអារម្មណ៍ឧបេក្ខាមិនសុខមិនទុក្ខ1អារម្មណ៍ទាំង3យ៉ាងនេះមានឫសគល់របស់វានៅក្នុងសញ្ញាខន្ធនៃកាយនិងសតិអារម្មណ៍ទាំងឡាយកើតឡើងហើយរមែងបាត់ទៅវិញដោយបាតុភូតនៃសម្ភារៈនិងគំនិតដទៃដែរតថាគតបង្រៀននៅវិធីមើលឆ្លោះជ្រៅដើម្បីបំភ្លឺឲ្យឃើញច្បាស់នៅធម្មជាតិនិងប្រភពនៃអារម្មណ៍ទោះបីអារម្មណ៍ទាំងឡាយនោះសុខក្តីទុក្ខក្តីនិងឧបេក្ខាក្តីពេលណាព្រះអង្គអាចមើលឃើញប្រភពនៃអារម្មណ៍របស់ព្រះអង្គព្រះអង្គនឹងយល់នៅធម្មជាតិរបស់វាព្រះអង្គនឹងអាចមើលឃើញថាអារម្មណ៍ទាំងឡាយពិតជាមិនទៀងទាត់ហើយបន្តិចម្ដងបន្តិចម្ដងព្រះអង្គក៏នឹងមិនរំខានដោយសារការកើតឡើងនិងការរលត់បាត់ទៅវិញនៃអារម្មណ៍ទាំងនោះដែរស្ទើរតែគ្រប់អារម្មណ៍នៃសេចក្តីទុក្ខមានប្រភពរបស់វានៅក្នុងផ្លូវខុសនៃការមើលទៅកាន់ហេតុការណ៍ពិតនៅពេលព្រះអង្គទាត់ចោលនៅទស្សនៈនៃការភ័ន្តច្រឡំនោះចេញសេចក្តីទុក្ខទាំងឡាយត្រូវវិនាសបាត់អស់ដែរទស្សនៈនៃការភ័ន្តច្រឡំធ្វើឲ្យមនុស្សគិតថាការមិនទៀងទាត់ទៅជាការទៀងទាត់អវិជ្ជាគឺជាប្រភពនៃសេចក្តីទុក្ខទាំងអស់យើងនាំគ្នាហាត់រៀននៅមាគ៌ានៃការត្រាស់ដឹងក៏ដើម្បីច្បាំងឲ្យឈ្នះលើអវិជ្ជាបុគ្គលត្រូវតែមើលឆ្លោះជ្រៅទៅក្នុងធម៌ដើម្បីយល់ដឹងនៅធម្មជាតិពិតនៃធម៌នោះបុគ្គលមិនអាចច្បាំងឈ្នះលើអវិជ្ជាតាមការសូត្រធម៌ដែលទន្ទឹងចាំមាត់ឬការបន់ស្រន់សែនព្រេននោះឡើយទីឃានិខៈចាប់អារម្មណ៍យ៉ាងខ្លាំងនៅព្រះពុទ្ធវាទរួចហើយក៏ក្រាបថ្វាយបង្គំលាព្រះសាស្តាជៀសចេញទៅកាលោកទាយីនិងឆានអាមាត្យស្លងអារម្មណ៍យ៉ាងខ្លាំងនៅការទូន្មានរបស់ព្រះដ៏មានព្រះភ័ក្ត្រចំពោះទីឃានិខៈអីសីនឹងសប្បាយចិត្តចង់តែអង្គុយនៅជិតព្រះអង្គដើម្បីក្រេបជញ្ជក់នៅព្រះធម៌របស់ព្រះអង្គផងដោយការវៃឆ្លាតនិងវីរិយភាពដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គព្រះសារីបុត្រនិងព្រះមោគ្គល្លានយល់យ៉ាងច្បាស់នៅការទូន្មានរបស់ព្រះពុទ្ធដូចជាពន្លឺផ្កាយរះក្នុងផ្ទៃមេឃដ៏ងងឹតព្រះសារីបុត្រក៏បានសម្រេចអរហត្តផលក្នុងគ្រានោះឯងព្រះថេរភិក្ខុទាំងពីរព្រះអង្គបានរួមសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងព្រះកោណ្ឌញ្ញនិងព្រះឧរុវេលកស្សបៈដើម្បីរៀបចំដឹកនាំសង្ឃគណៈថ្ងៃពេញបូរមីខែមីឆ្នាំរកាក្រោយអំពីពេលដែលព្រះបាទពំពិសាថ្វាយអារាមវេលវ័នហើយថ្មីថ្មីនិងនៅក្រោយពេលដែលព្រះអង្គត្រាស់ដឹងបាន9ខែព្រះបរមសាស្តាចារ្យទ្រង់ប្រជុំសាវកដើម្បីបើកមហាសាវកកសន្និបាតឬចតុរង្គសន្និបាតនៅក្នុងវត្តវេលវ័ននេះដោយមានព្រះអរហន្តសាវកចំនួន1250អង្គមករួមប្រជុំក្នុងគ្រានោះឯងព្រះដ៏មានព្រះភ័ក្រទ្រង់តែងតាំងព្រះសារីបុត្រជាអគ្គសាវកស្ដាំឬជាអេកតកៈខាងប្រាជ្ញានឹងទ្រង់តែងតាំងព្រះមោគ្គល្លានជាអគ្គសាវកឆ្វេងឬជាឯកតកៈខាងរិទ្ធការតាំងព្រះសារីបុត្រនិងព្រះមោគ្គល្លានជាអគ្គសាវកស្ដាំឆ្វេងនេះគឺជាឧបនិស្ស័យ
និងជាគុណសម្បត្តិរបស់ព្រះធេរៈទាំងពីរផ្ទាល់តែម្ដងព្រះសារីបុត្រជាអ្នកមានប្រាជ្ញាដ៏ឆ្នើមអាចសម្ដែងធម៌បានយ៉ាងពិសដារដូចជាធម្មចក្រនិងអរិយសច្ចជាដើមព្រមទាំងអាចដឹកនាំបរិស័ទឲ្យតាំងក្នុងមគ្គផលជាលើកដំបូងក្នុងព្រះពុទ្ធសាសនាទៀតផងចំណែកឯព្រះមោគ្គល្លានវិញជាអ្នកមានឫទ្ធិដ៏ឆ្នើមអាចធ្វើអ្វីៗបានគ្រប់យ៉ាងព្រមទាំងអាចញ៉ាំងប្រកូលដែលមិនទាន់ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាឲ្យជ្រះថ្លាបាននិងអាចញ៉ាំងប្រកូលដែលជ្រះថ្លារួចហើយឲ្យរឹងរិតតែជ្រះថ្លាឡើងទៀតលោកមិនដែលធ្វើឲ្យខូចប្រកូលដែលលោកចូលទៅអាស្រ័យនោះឡើយប្រៀបដូចជាសត្វឃ្មុំដែលចូលទៅក្រេបលំអងអំពីផ្កាតែមិនធ្វើឲ្យបុប្ផានោះខូចស្រពោនឡើយលោកក៏អាចដឹកនាំបរិស័ទឲ្យតាំងនៅក្នុងមគ្គផលបានទៀតផងព្រះសារីបុត្រជាអគ្គសាវកមែនប៉ុន្តែលោកមានសេចក្តីគោរពកោតក្រែងចំពោះមហាធេរភិក្ខុដែលមានវ័យចាស់ជាងលោកជានិច្ចជាពិសេសព្រះសារីបុត្រតែងគោរពព្រះអសជ្ជិថេរដែលព្រះអង្គបានបង្ហាញធម៌ដល់លោកជាលើកដំបូងនោះណាស់បើព្រះសារីបុត្រដឹងថាព្រះអសជ្ជិគង់នៅទិសណាលោកតែងតែសឹងយកប្រកេះទៅរកទិសនោះជានិច្ចដើម្បីគោរពដឹងគុណចំពោះគ្រូបាធ្យាយរបស់លោកការប្រជុំធ្វើមហាសាវកសន្និបាតឬចតុរង្គសាវកសន្និបាតនេះគឺសំដែងនៅឧបាទបដិមោកនិងប្រទាននៅព្រះឋានៈអគ្គសាវកទាំងពីរនេះឯងចតុរង្គសន្និបាតនេះមានតែម្ដងគត់ក្នុងសម័យពុទ្ធកាលពីព្រោះព្រះពុទ្ធទ្រង់មានព្រះជន្មតិចនិងប្រកបដោយអង្គ4យ៉ាងគឺទី1ប្រជុំនៅថ្ងៃពេញបូរមីជាថ្ងៃឧបោសថប្រកបដោយផ្កាយអ្នកខត្តរិកប្រចាំខែមិគទី2មានព្រះភិក្ខុសង្ឃ1250អង្គនិមន្តមកប្រជុំដោយខ្លួនឯងតាមធម្មតារបស់ខ្លួនឥតមានអ្នកណានិមន្តមកឡើយទី3ព្រះភិក្ខុសង្ឃទាំង1250អង្គសូម្បីមានឋានៈត្រឹមតែជាពុទ្ធជនឬសោតាបន្នបុគ្គលជាសក្កតាគាមីជាអនាគាមីឬជាអរហន្តគ្រាន់តែស្ងួតកិលេសក៏គ្មានឡើយគឺសុទ្ធតែជាព្រះអរហន្តបានអភិញ្ញា6គ្រប់រូបទាំងអស់ទី4ព្រះភិក្ខុទាំងអស់គ្មានភិក្ខុអង្គណាមួយកោសក់ដោយកំបិតហើយបុះទេសុទ្ធតែជាអេហិភិក្ខុទាំងអស់ក្នុងគ្រានោះឯងព្រះបរមសាស្តាក៏ទ្រង់បានសម្ដែងអវាទបដិមោកមានសព្វបាបសៈអកករណង្គគឺការមិនធ្វើបាបគ្រប់យ៉ាងជាដើមទោះបីជាសង្ឃគណៈរបស់ព្រះពុទ្ធមានការចម្រើនលូតលាស់យ៉ាងណាក៏ដោយក៏នៅមានមនុស្សខ្លះចាប់ផ្ដើមនិយាយបរិហាគេអំពីព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គពាក្យចចាមអារាមនេះបានលេចឮចេញអំពីសមាជិកនៃការជឿផ្សេងផ្សេងដែលមានការច្រណែននិន្ទាហើយគេនិយាយថាព្រះពុទ្ធនិងសង្ឃគណៈរបស់ព្រះអង្គមានការជួយឧបត្ថម្ភយ៉ាងសកម្មអំពីព្រះមហាក្សត្រឧបាសកដែលឧស្សាហ៍ទៅថ្វាយបង្គំព្រះសង្ឃក្នុងវត្តវេលវ័នបានរាយការណ៍នៅពាក្យចចាមអារាមទាំងនោះដល់ភិក្ខុសង្ឃ
មនុស្សមួយចំនួនទៀតក្នុងក្រុងរាជគ្រឹះកើតទុកមិនសុខចិត្តក៏ព្រោះតែមានក្មេងប្រុសមួយចំនួននៅក្នុងត្រកូលអភិជននិងត្រកូលកហបតីបបួលគ្នាទៅបួសក្នុងសំណាក់ព្រះពុទ្ធជាច្រើនពេកពួកគេបានពោលតេះដៀលថាសមណគោតមប្រតិបត្តិដើម្បីធ្វើមនុស្សមិនឲ្យមានកូនដើម្បីឲ្យស្រីទៅជាមេម៉ាយនិងដើម្បីផ្ដាច់ពូជពងវងត្រកូលគាត់ទើបបានបំពោះពួកចដិល1000នាក់និងពួកបរិពាជក250នាក់ក្នុងពេលថ្មីថ្មីនេះឥឡូវនេះក៏ល្បត់ទាំងឡាយក្នុងដែនមគធៈដែលជាអ្នកមានគេឈ្មោះល្អក៏ចូលទៅបួសប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់សមណគោតមនេះដែរពេលឃើញព្រះភិក្ខុសង្ឃមនុស្សទាំងឡាយពោលពាក្យឌៀមដាមយ៉ាងដូចនេះថាសមណគោតមយាងមកកាន់ទីក្រុងរបស់ពួកជននៅក្នុងដែនមគធៈហើយទ្រង់នាំពួកសញ្ជ័យទៅជាមួយពួករបស់ព្រះអង្គទៀតតើឥឡូវនេះព្រះអង្គនឹងនាំអ្នកណាទៅជាមួយទៀតនោះមានភិក្ខុជាច្រើនរូបមិនពេញចិត្តទាល់តែសោះនៅពេលស្ដាប់ឮនៅរឿងអាស្រូវនេះកើតឡើងដល់សង្ឃកណៈប៉ុន្តែនៅពេលដែលព្រះពុទ្ធជ្រាបនៅដំណឹងនេះព្រះអង្គទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាពាក្យយ៉ាងនេះថាមនាលភិក្ខុទាំងឡាយចូលអ្នកកុំព្រួយបារម្ភនៅរឿងដ៏អាស្រូវនឹងអីពាក្យចចាមអារាមទាំងអស់នោះនឹងមិននៅឋិតទេយូរឡើយពាក្យដ៏អាស្រូវនេះកើតឮតែក្នុងរយៈ7ថ្ងៃប៉ុណ្ណោះបន្ទាប់ពី7ថ្ងៃទៅវានឹងអណ្ដោធានបាត់ទៅដោយឯកឯងប៉ុន្តែបើនៅមានគេថាឲ្យទៀតចូលអ្នកទាំងឡាយក៏បីឆ្លើយតបថាព្រះសមណគោតមមានសេចក្តីព្យាយាមដ៏មាំនឹងបានណែនាំដល់សពសត្វដោយព្រះសទ្ធំដ៏ប្រប័យពិតហើយអ្នកទាំងឡាយមិនគួរនឹងមានសេចក្តីច្រណែនចំពោះព្រះអង្គដែលជាអ្នកណែនាំសត្វដោយព្រះធម៌នោះឡើយនោះដល់7ថ្ងៃកន្លងមកពាក្យចចាមអារាមដ៏អាស្រូវនោះក៏អណ្ដោធានបាត់ទៅដោយឯកឯងគ្មានឮអ្នកណាម្នាក់និយាយអាក្រក់អំពីព្រះពុទ្ធនិងកណៈសង្ឃរបស់ព្រះអង្គទៀតឡើយចប់ជំពូកទី22ជំពូកទី23សំភ័សដែលមិនចេះសាបសូន្យរវាងពីអាទិត្យមុនថ្ងៃចេញវស្សានាងអំពរបាលីដែលមានរូបសំភ័សល្អរកគ្មាននិងបុត្រានាមជីវកៈធ្វើដំណើរដោយយានសេះពណ៌សមួយគូចូលទៅកាន់សំណាក់ព្រះដ៏មានព្រះភិក្ខុនៅឯវត្តវេលវន្តពេលនាងអំពរបាលីនិងជីវកៈចូលទៅដល់វត្តជួនជាពេលនោះព្រះពុទ្ធទ្រង់មិនទាន់ត្រឡប់មកពីបិណ្ឌបាតវិញនៅឡើយទើបភិក្ខុទាំងឡាយក្រាលអាសនៈនៅលើរានឫស្សីខាងក្រៅវិហារនិងអញ្ជើញនាងនឹងបុត្រាឲ្យអង្គុយរង់ចាំព្រះអង្គមួយស្របក់ក្រោយមកទើបព្រះបរមសាស្តាព្រះសារីបុត្រភិក្ខុកាលុទាយីនិងនាគសមលនិមន្តមកដល់នាងអំពរបាលីនិងជីវកៈក្រោកឈរហើយលំអោនកាយសំពះព្រះដ៏មានព្រះភិក្ខុនិងភិក្ខុទាំងឡាយដោយសេចក្តីគោរពព្រះពុទ្ធទ្រង់បានអញ្ជើញអ្នកទាំងពីរឲ្យអង្គុយចុះវិញហើយព្រះអង្គក៏ទ្រង់គង់នៅលើអាសនៈចិត្តទីនោះដែរព្រះពុទ្ធទ្រង់ជ្រាបជាមុនថាស្ត្រីម្នាក់នេះគ្មានអ្នកណាក្រៅអំពីនាងអំពរបាលី
និងកុមារជំទង់នេះក៏គ្មានអ្នកណាក្រៅអំពីជីវកៈដែលជាអតីតស្រីស្នំនិងបុត្រារបស់ព្រះបាទពំពិសាឡើយភិក្ខុកាលុទ្ទាយីសំឡឹងមើលទៅនាងអម្ពរបាលីដោយស្រឡាញ់កាំងនិងមិនដាក់ព្រះនេត្រព្រះអង្គបាននឹកក្នុងចិត្តថាក្នុងមួយជីវិតនេះអាត្មាអញមិនដែលឃើញនារីណាមានរូបសម្ផស្សស្រស់ស្អាតដល់ម្លឹងសោះព្រះអង្គទើបតែចូលបួសជាភិក្ខុបានចិត្តមួយខែប៉ុណ្ណោះដូច្នេះព្រះអង្គនៅច្រឡំមិនដឹងថាតើភិក្ខុត្រូវសំឡឹងមើលចំពោះស្ត្រីដែលមានរូបសម្ផស្សស្រស់ស្អាតយ៉ាងនេះជាការត្រឹមត្រូវឬមិនត្រឹមត្រូវទេកាលុទ្ទយិថាមិនដឹងច្បាស់ថាតើត្រូវធ្វើដូចម្តេចក៏ព្រះអង្គដាក់ប្រណិតចុះទៅក្រោមវិញចំណែកឯភិក្ខុនាគសាមលក៏មានប្រតិកម្មដូចគ្នានឹងកាលុទ្ទយិថានេះដែរមានតែព្រះពុទ្ធនិងព្រះសារីបុត្រទេដែលអាចទតត្រង់ចំភ្នែករបស់នាងអម្ពរបាលីបានប្រណិតរបស់ព្រះពុទ្ធពោពេញទៅដោយសេចក្តីមេត្តានិងករុណាហើយមានពន្លឺភ្លឺថ្លាបីដូចជាពេជ្រចរណៃនាងអម្ពរបាលីក៏មើលត្រង់ទៅកាន់ព្រះនេត្ររបស់ព្រះពុទ្ធដែរនាងនៅចាំបានថាគ្មានបុរសណាម្នាក់ហ៊ានមើលភ្នែកនាងចំរបៀបព្រះពុទ្ធឡើយប្រុសៗច្រើនតែសម្លឹងមករកនាងដោយរអើលនិងអៀនខ្មាស់ឬក៏ដោយមានចេតនានៅក្នុងភ្នែករបស់គេប៉ុន្តែព្រះពុទ្ធតតមករកនាងដូចជាព្រះអង្គតតមើលពពកស្ទឹងឬក៏ដូចជាតតមើលផ្កាអញ្ចឹងនាងចាប់អារម្មណ៍ថាព្រះពុទ្ធអាចតតមើលជ្រៅទៅក្នុងដួងចិត្តរបស់នាងនិងអាចយល់ដឹងនៅសេចក្តីទុក្ខព្រួយទាំងឡាយដែលចាក់ស្រេះនៅក្នុងបេះដូងរបស់នាងទៀតផងនាងអម្ពរបាលីក៏បង្គំទូលព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់ឈ្មោះអម្ពរបាលីនឹងនេះជាកូនប្រុសរបស់ខ្ញុំម្ចាស់ឈ្មោះជីវកៈសពថ្ងៃនេះជីវកៈកំពុងតែសិក្សាវិជ្ជាពេទ្យដើម្បីធ្វើជាវេជ្ជបណ្ឌិតខ្ញុំម្ចាស់បានដឹងអំពីព្រះអង្គតាមរយៈព្រះមហាក្សត្រក៏នាំគ្នាចូលមកកាន់សំណាក់ព្រះអង្គក្នុងថ្ងៃនេះតែម្ដងព្រះពុទ្ធត្រាស់សួរជីវកៈអំពីការសិក្សានិងជីវភាពរស់នៅជីវកៈពេញចិត្តចំពោះព្រះអរិយបុត្រនិងព្រះពុទ្ធដីកាប្រកបដោយសប្បុរសធម៌របស់ព្រះពុទ្ធក៏សន្យានឹងព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលណាទូលព្រះបង្គំរៀនចប់សាលាពេទ្យទូលព្រះបង្គំនឹងមករស់នៅចិត្តព្រះអង្គនាវត្តវេលវ័ននេះដែរចំពោះនាងអម្ពរបាលីវិញមុននាងបានជួបព្រះសាស្តានាងគិតក្នុងចិត្តថាព្រះពុទ្ធគ្រាន់តែជាគ្រូល្បីឈ្មោះម្នាក់ដូចជាគ្រូដទៃទៀតដូចដែលនាងធ្លាប់បានជួបពីមុនអញ្ចឹងនាងគន់មើលព្រះពុទ្ធដោយមានទឹកភ្នែករលីងរលោងផងបង្គំទូលព្រះអង្គផងថាបបិទ្ធព្រះអង្គដ៏ចម្រើនជីវិតខ្ញុំម្ចាស់សែនពោពេញទៅដោយសេចក្តីទុក្ខរកទីបំផុតគ្មានទោះបីខ្ញុំម្ចាស់មិនដែលខ្វះខាតលុយកាក់ឬទ្រព្យសម្បត្តិយ៉ាងណាក៏ដោយក៏ខ្ញុំម្ចាស់មិនដែលបានធូរស្បើយនៅក្នុងផ្លូវចិត្តដែរប៉ុន្តែថ្ងៃនេះខ្ញុំម្ចាស់សប្បាយចិត្តណាស់សប្បាយចិត្តជាងថ្ងៃណាទាំងអស់នៅក្នុងជីវិតនេះតាមពិតនាងអម្ពរបាលី
ជាអតីតអ្នកចម្រៀងនិងរបាំជាប់លេខម្នាក់ប៉ុន្តែនាងមិនដែលបានសម្ដែងឲ្យអ្នកណាម្នាក់មើលទេបើមានគេអង្វរសុំក៏នៅតែនាងប្រកែកមិនព្រមសម្ដែងសូម្បីតែគេសន្យាឲ្យមាសនាងប៉ុន្មានក៏ដោយពេលនាងគម្រប់អាយុ16ឆ្នាំអំពើបាលីបានធ្លាក់ខ្លួនក្នុងរឿងស្នេហាដែលធ្វើឲ្យនាងខកចិត្តយ៉ាងខ្លាំងមិនយូរប៉ុន្មានក្រោយមកនាងបានជួបជាមួយព្រះអង្គម្ចាស់ពឹមពិសាហើយក៏ធ្លាក់ក្នុងអន្ទងស្នេហាម្ដងទៀតនាងប្រសូតបានបុត្រាមួយអង្គព្រះនាមជីវកៈនេះក៏ប៉ុន្តែគ្មានអ្នកណាម្នាក់នៅក្នុងព្រះបរមរាជវាំងទទួលស្គាល់នាងនិងបុត្រារបស់នាងឡើយមានសមាជិកខ្លះនៅក្នុងព្រះរាជវាំងបានទាំងដើរនិយាយបរិហាគេនាងអំពោបាលីថាជាស្រីផ្កាមាសនិងថាកុមារជីវកៈនេះមិនមានអ្វីក្រៅពីក្មេងអនាថាឬបានអំពីធុងសំរាមដែលគេបោះចោលនៅតាមចិញ្ចើមថ្នល់ឡើយអំពោបាលីធុញទ្រាន់យ៉ាងខ្លាំងកាលបានឮផ្ទាល់នឹងប្រជាក្នុងការចោទប្រកាន់បរិហាគេនេះនាងខំអត់ទ្រាំក្នុងភាពដ៏អាម៉ាស់ដែលបង្កឡើងដោយការច្រណែននិន្ទានិងការស្អប់ខ្ពើមអំពីបណ្ដាពួកអ្នកវាំងទាំងនោះមិនយូរប៉ុន្មាននាងក៏គិតឃើញថាសេរីភាពរបស់នាងស្ថិតនៅមានតម្លៃនៅឡើយនាងអំពោបាលីបានប្រកែកមិនព្រមរស់នៅក្នុងរាជវាំងដែលពោពេញទៅដោយអំពើអយុត្តិធម៌តទៅទៀតឡើយនាងបានតាំងសច្ចាទុកក្នុងចិត្តថាចាប់តាំងពីថ្ងៃនេះតទៅនាងឈប់ប្រគល់បេះដូងរបស់នាងទៅឲ្យបុរសដទៃណាទៀតជាដាច់ខាតព្រះពុទ្ធទ្រង់ត្រាស់ទៅកាន់នាងអំពោបាលីដោយព្រះពុទ្ធដីកាដ៏សុភាពថាមនាលអំពោបាលីសំភ័សទាំងឡាយកើតឡើងហើយតែងវិនិច្ឆ័យបាត់ទៅវិញជាធម្មតាដូចគ្នានឹងអង្គធាតទាំងឡាយដទៃដែរកិត្តិយសបនស័កនិងជោគវាសនាក៏មិនខុសគ្នាដែរមានតែសេចក្តីស្ងប់កាយស្ងប់ចិត្តនិងសេរីភាពដែលជាលទ្ធផលនៃការចម្រើនសមាធិប៉ុណ្ណោះទេទើបនាំមកនៅសុភមង្គលពិតប្រាកដមនាលអំពោបាលីចូលនាងស្រឡាញ់និងថែរក្សាឲ្យបានល្អនៅអវ័យទាំងឡាយណាដែលនាងនៅមានសេសសល់ក្នុងជីវិតនេះចូលក៏មិនដោយខ្លួនឲ្យធ្លាក់ទៅក្នុងការភ្លេចភ្លាំងស្មារតីនិងការសប្បាយភ្លើតភ្លឿនឥតប្រយោជន៍ឲ្យសោះមានតែរឿងមួយនេះទេដែលជារឿងសំខាន់បំផុតនោះបន្ទាប់មកព្រះសាស្តាទ្រង់ពន្យល់នាងអំពោបាលីឲ្យចេះរៀបចំកសាងជីវភាពតាមរបៀបថ្មីវិញដូចជាការដកដង្ហើមការអង្គុយចម្រើនភាវនានិងការចិញ្ចឹមជីវិតត្រឹមត្រូវដោយកាន់សីល5ឲ្យបានខ្ជាប់ខ្ជួនទៀតផងនាងអំពោបាលីមានចិត្តរំភើបរីករាយឥតឧបមាកាលដែលបានទទួលនៅដំបូលមានដ៏មានតម្លៃខ្ពង់ខ្ពស់របស់ព្រះសាស្តាមុននឹងនាងត្រឡប់ទៅកាន់គេហដ្ឋានវិញអំពោបាលីបានបង្គំទូលព្រះពុទ្ធថាបបពិតព្រះសាស្តាដ៏ចម្រើននៅខាងក្រៅទីក្រុងវេសាលីនេះខ្ញុំព្រះអង្គមានចំការស្វាយមួយមានម្លប់ដ៏ត្រជាក់និងស្ងាត់ល្អណាស់ខ្ញុំព្រះអង្គនឹងបត់ពិតជាមានកិត្តិយសធំណាស់ប្រសិនបើព្រះអង្គព្រមទទួលភ័ត្រដើម្បីឆាន់នៅថ្ងៃស្អែកនេះក្នុងចំការស្វាយរបស់ខ្ញុំម្ចាស់នោះ
ព្រះដ៏មានព្រះភាកទ្រង់ញញឹមទទួលការនិមន្តរបស់នាងអម្ពរបាលីដោយតន្ហីភាពបន្ទាប់អំពីនាងអម្ពរបាលីចាញ់ផុតទៅកាលោកទាយថាក៏សុំទៅគង់នៅចិត្តព្រះពុទ្ធភិក្ខុដទៃទៀតដែលដើរកាត់មុខគាត់ក៏បានឈប់ហើយចូលទៅស្ដាប់ដែរព្រះសារីបុត្រទតមើលទៅកាន់កាលោកទាយថានិងនាគៈសមលថាដោយព្រះភ័ក្រញញឹមមុននឹងព្រះអង្គបង្គំទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតើភិក្ខុសង្ឃគួរគិតយ៉ាងណាដែរចំពោះសម្ភ័សរបស់ស្ត្រីភេទតើសម្ភ័សរបស់នារីភេទអាចជាឧបសគ្គដល់ការគោរពនៅព្រហ្មចរិយធម៌ដែរឬទេព្រះពុទ្ធទ្រង់ញញឹមហើយទ្រង់បានដឹងជាស្រេចថាព្រះសារីបុត្រមិនដែលសួរនៅសំណួរបែបនេះសម្រាប់ព្រះអង្គផ្ទាល់ទេតែសម្រាប់ក្នុងនាមភិក្ខុទាំងឡាយព្រះពុទ្ធក៏ត្រាស់ថាមនាលភិក្ខុទាំងឡាយធម្មជាតិនៃធម៌ទាំងអស់ខំប្រឹងពុះពៀរយ៉ាងខ្លាំងនៅសម្ផស្សល្អនិងសម្ផស្សអាក្រក់ភាពល្អនិងភាពអាក្រក់គ្រាន់តែជាទស្សនៈមួយបង្កើតឡើងដោយសតិរបស់យើងតែប៉ុណ្ណោះភាពល្អនិងភាពអាក្រក់នៅជំពាក់វៈវិនជាមួយគ្នាដោយរចនាសម្ព័ន្ធនៃខណ្ឌ5ចំពោះភ្នែកវិចិត្រកោវិញអវយវ័យក៏អាចមើលឃើញល្អផងនិងអាក្រក់ផងស្ទឹងទន្លេបឹងបួរពពករុក្ខជាតិបុប្ផាជាតិរស្មីព្រះអាទិត្យឬផ្ទៃមេឃពណ៌មាសពេលថ្ងៃរៀបលិចគឺសុទ្ធតែសម្ផស្សល្អប៉ុន្តែប្រហែលជាគ្មានសម្ផស្សធម្មជាតិឯណាមួយអាចមានឥទ្ធិពលតាក់ទាញទឹកចិត្តបុរសលើសអំពីសម្ផស្សរបស់នារីឡើយបើបុគ្គលណាម្នាក់ដែលបាននឹកមមៃជានិច្ចដល់សម្ផស្សល្អរបស់នារីបុគ្គលនោះនឹងអាចបាត់បង់នៅមេគីរបស់ខ្លួនមនាលភិក្ខុទាំងឡាយប្រសិនបើអ្នកបានសម្លឹងមើលវែងឆ្ងាយហើយបានសម្រេចនៅពន្លឺត្រាស់ដឹងផងនោះអ្នកនឹងឃើញភាពល្អនៅតែលេចមកល្អរីឯភាពអាក្រក់នៅតែលេចមកអាក្រក់ប៉ុន្តែបើអ្នកបានរំលត់នៅសេចក្តីទុក្ខជាទីបំផុតនោះបានហើយអ្នកច្បាស់ជាមិនចងភ្ជាប់នៅសភាវៈទាំងពីរនេះទេពេលបុគ្គលត្រាស់ដឹងមើលទៅកាន់សម្ផស្សលោកអាចមើលឃើញថាភាពល្អនោះក៏មានលាយឡំនៅភាពអាក្រក់ជាច្រើនដែរបុគ្គលអ្នកត្រាស់ដឹងនោះយល់យ៉ាងច្បាស់អំពីធម្មជាតិអនិច្ចំនិងអនត្តានៃវត្ថុទាំងឡាយរួមទាំងភាពល្អនិងភាពអាក្រក់នោះផងដែរដូច្នេះបុគ្គលអ្នកត្រាស់ដឹងមិនទាំងនឹកឃើញតែភាពល្អហើយក៏មិនទាំងច្រានចោលតែភាពអាក្រក់ឡើយមានសម្ផស្សតែមួយគត់ដែលមិនចេះសាបសូន្យនិងមិនបង្កឲ្យមានទុក្ខទោសផងគឺចិត្តករុណានិងចិត្តមេត្តាទឹកចិត្តករុណាមិនមានចងភ្ជាប់នៅលក្ខខណ្ឌអ្វីទេចិត្តមេត្តាក៏ផ្ដល់នូវសេចក្តីស្រឡាញ់គ្មានព្រំដែននិងគ្មានទៀមទាយកអ្វីត្រឡប់មកវិញដែរទឹកចិត្តករុណានិងទឹកចិត្តមេត្តាជាសម្ផស្សពិតសេចក្តីសុខនិងសេចក្តីរីករាយនៃសម្ផស្សនេះគឺជាសេចក្តីសុខនិងសេចក្តីរីករាយពិតប្រាកដមនាលភិក្ខុទាំងឡាយបើសិនជាអ្នកហាត់រៀនធម៌ដោយវិរិយៈភាពអ្នកនឹងបានយល់បានដឹងច្បាស់នៅសម្ផស្សពិតនេះមិនខានឡើយភ
ភិក្ខុសង្ឃទាំងឡាយរំភើបក្នុងចិត្តយ៉ាងខ្លាំងចំពោះការទូន្មានដ៏មានតម្លៃរបស់ព្រះដ៏មានព្រះភាពនេះ។